ងចាំងទាំងអង្គសន្តានញាតិមិត្តយើងបានស្ដាប់ហើយនៅព្រះបរិទ្ធតែមិនអង្គចិត្តកត់រកព្រះធម៌នឹងអារតនីព្រះអង្គទាំងស្នាធម្មរុងបវសំដែងឥឡូវមិនត្រូវឈូឆលើមាត់កនាំរំខានគេអ្នកដែលមកស្ដាប់ក៏បីត្រង់ត្រាប់កុំនៅទុំណែក្រែងទៅផ្ទះវិញស្ពាយយកតទេដល់ពេលបានដែរជាប់ក្នុងធម៌
នៃព្រះវិចិត្រតើគ្មានវិបត្តិណាសំខាន់មីអនេប្រមាកំណើប្រងៃមកជើញសោតចំយើងខ្ញុំគ្រប់គ្នាហើយទៀងសោតព្រះនិញអញ្ញោព្រះទេស្មាត្បើបិណ្ឌ2559ឆ្នាំ
នៅក្នុងវិរោការសម័យថ្ងៃនេះញាតិញោមពុទ្ធបរិស័ទទាំងអស់ក៏បានចូលរួមរួបរวมគ្នានៅក្នុងទីនេះដើម្បីបង្កបង្កើតនូវកងការមហាកុសលមួយដែលឲ្យឈ្មោះថាបុណ្យកាន់បុណ្យនឹងភ្ជុំបុណ្យសូមចម្រើននូវពុទ្ធពរទាំងឡាយ4ប្រការគឺតេអាយុវណ្ណោសុខៈពលៀងពុទ្ធជ័យមង្គលពរទាំងឡាយ4ប្រការនេះសរីវត្តន្តោកសោមជោចម្រុងចម្រើនកើតកាងកើតមានដល់បការណាញាតិញោមពុទ្ធបរិស័ទទាំងអស់សូមប្រគេនពរចម្រើនពរនិងជូនពរហូកាសាសរៃសាខ្ញាមនិសាពញ្ញពុទ្ធាសាបលិវបច្ចុសាសមយេកោសេរាយញមកាសលាមន្តរិមមហេសាបសាំងវចរិយកមហោតមហេសាខមិសេសុខាបខេបណ្ណរសយាតៃថេយំភូមិវិរេភូមិយាមេអនុរិធៈអ្នកខតតិវសេប្រណពៀនងហោសេអនុបារសេសាយនពៀនធិតុយាឧកាសៈខ្ញុំសូមគ្រុំលឹកនឹកដល់កាលដែលព្រះសក្យមនីសត្វពេញពុទ្ធត្រង់មានសរីប្រាងជាងចូលប្រកាន់ព្រះព្រមនពៀនដោយអនុបារិសេសនពានធាតក្នុងថ្ងៃប្រកបដោយអនុរាធៈអ្នកខត្រឹកមានថ្ងៃអង្គារយមអង្គារនៅថ្ងៃ15កើតខែពិសាខក្នុងកម្មហារដូវឆ្នាំអសញ្ញបញ្ញសាក្រមចន្លោះមេសារព្រឹកទាំងគូនេសាលវណ្ណឈានចិត្តក្រុងកុសេនរាបើរាប់ចាប់ផ្ដើមតាំងអំពីថ្ងៃដែលព្រះសម្មាសម្ពុទ្ធព្រះអង្គប្រណិព្វានទៅដល់បដាសពថ្ងៃនេះព្រះពុទ្ធសាសនាកន្លងរំលងទៅហើយបាន2559ឆ្នាំខែកន្លងទៅហើយបាន4ខែថ្ងៃកន្លងទៅហើយបាន24ថ្ងៃឥឡូវនេះឋិតនៅក្នុងថ្ងៃអង្គារ1100ខែភក្តបុត្រឆ្នាំវរកថាសាពុទ្ធសករាជ2560ថ្ងៃខែឆ្នាំនេះលោកកំណត់ទុកជាបច្ចុប្បន្នកាលពីកន្តានាគតិកាលេចំណែកខាងអនាគតកាលសល់2441ឆ្នាំខែនៅសល់8ខែថ្ងៃនៅសល់5ថ្ងៃបាទមករួមសរីទាំង3ការនេះបញ្ចូលគ្នាមកទាំងអតីតទាំងបច្ចុប្បន្នទាំងអនាគតត្រូវជាប្រពុទ្ធសាសនាគ្រប់គ្រាន់ជា5000ប្រវសាដោយបរិបោនិយមតសៈភិវតោរហតោសម្មាសម្ពុទ្ធសាសនិយមតសៈភិវតោរហតោសម្មាសម្ពុទ្ធអាសៈនមោតស្សៈភិក្ខុតោអរហតោសម្មាសម្ពុទ្ធស្សៈនមថោរតនតយស្សៈវន្តាមិខ្ញុំព្រះអង្គក៏សូមលើកកំបងផ្គងអញ្ជលីអភិវន្តមន្តនកាយក្រាបថ្វាយបង្គំចំពោះព្រះពុទ្ធព្រះធម៌ព្រះសង្ឃនិងសូមក្រាបថ្វាយបង្គំចំពោះសម្តេចសម្មេធាធិបតីសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជានិងសូមនមស្ការ
ថ្វាយបង្គំចំពោះព្រះគ្រូចៅអធិការព្រះគ្រូសោតស្ដាំព្រះគ្រូសោតស្វែងការកៈសង្ឃព្រមទាំងព្រះថេរានុថេរៈនិវេភិក្ខុសាមណេរទាំងអស់ដែលមានវត្តមានគង់ចាំស្ដាប់នៅព្រះធម៌ទេសនានៅក្នុងឱកាសវេលានេះដោយអំណាចនៃការធ្វើបទនមស្ការនេះក៏សូមជួយការពាររារាំងនៅឧបទ្រពឧបវន្តអន្តរាយទាំងឡាយទាំងពួងបូវាជាចញ្ឆាយទៅផងសូមសរីសុភមង្គលបរសកលមហាប្រសាទធម្មធេងចូលកើតចូលមានដល់បករណាញាតិញោមពុទ្ធបរិស័ទទាំងអស់ចាប់តាំងពីពេលនេះតរៀងទៅអ៊ីតោបរន្ធម្មទេសនាទេសេសាមិបន្ទាប់បន្តដំណើរតទៅក៏ត្រូវនំរើអង្គខ្ញុំបករណាធម្មភាពមានឱកាសរតនីនៅព្រះសទ្ធមវិសេសទេសនាដើម្បីសម្ដែងចែកប្រគេននិងញាតិញោមពុទ្ធបរិស័ទទាំងអស់បានជាទីសន្តាប់ក៏ប៉ុន្តែបងខ្ញុំបករណាអាត្មាភាពសម្ដែងទៅហើយមានខុសខាតបាត់បាត់អក្សរចញ្ញាភាសាបាលីសេចក្តីអធិប្បាយត្រង់ណាមិនសមរម្យនោះតាំងនោះសមថាក៏សំខាន់តែអភ័យទោសសន្តោសប្រោតប្រានឲ្យអង្គខ្ញុំបករណាអាត្មាភាពផងហើយញាតិញោមពុទ្ធបរិស័ទទាំងអបានស្ដាប់នៅព្រះធម៌ទេសនានឹងគឺបានច្រើនហើយតាំងពីបិណ្ឌ1រហូតដល់បិណ្ឌ11នេះអញ្ចឹងបានស្ដាប់បករណាប្រគុណម្ចាស់បានសំដែងនៅព្រះធម៌ទេសនានឹងច្រើនអញ្ចឹងលោកបកស្រាយហើយពិធីបន់កាន់បិណ្ឌភ្ជុំបិណ្ឌនឹងអញ្ចឹងថ្ងៃនេះអាត្មាភាពសូមចម្រើនពរញាតិញោមចេះការតែមកនិមន្តអាត្មាហ្នឹងគឺថាសម្ដែង2អង្គឥឡូវអត់បាន2អង្គទេបានតែ1អង្គដោយសារ1អង្គទៀតនៅជាប់សម្ដែងពធញោមខ្វះប្រសពសំសម្ដែងធរគេខលមកបើអញ្ចឹងសូមចម្រើនញាបើញាត់ញោមប៉ុណ្ណឹងហើយអត់អីទេញោម1អង្គអញ្ចឹងហ្នឹងបើអត់អីទេចាប់ស្ដាមសម្ដែងអាត្មាថ្ងៃនេះអត់វែកញើចំពីបន់កាន់បន់ភ្ជុំបន់ទៀតទេដោយសារប្រគុណចាស់ញាត់ញោមនឹងបានស្ដាប់អស់ហើយតាំងពីបន់1ដល់បន់11នេះអាត្មាលើកធម៌ផ្លែគឺចង់សម្ដែងអំពីត្រៃកោតធម៌ឬក៏ឧត្តមវរធម៌នឹងតែជាធម៌ជាកម្ពូលនៃលោកមាន3យ៉ាងទី1គឺសច្ចំសេចក្តីបិទត្រង់ទី2ខន្តីសេចក្តីអត់ធន់ហើយទី3គឺកតញ្ញូតាសេចក្តីដឹងគុណធម៌ទាំងឡាយ3យ៉ាងនេះគឺមានសម្ដែងជាបុគ្គលិតឋានក្នុងគម្ពីរមហាបាឋានត្រង់សរូបបច្ចុប្ភវិសតិបច្ចយវរៈដោយថាធម៌ទាំង3គឺសច្ចំខន្តីនិងកតញ្ញុតានេះឈ្មោះថាត្រៃកោតធម៌ឬក៏ឧត្តមវរធម៌ឬថាបធាននៃធម៌អាហ្នឹងក៏បានដែរព្រោះធម៌ជាកម្ពូលនៃលោកប្រសើរវិសេសធំចម្បងជាងធម៌ទាំងពួងអញ្ចឹងអធិប្បាយមួយមួយញាតិញោមបានស្ដាប់ទី1គឺសច្ចំសេចក្តីបិទត្រង់គឺ
ມັນនិយាយបំផ្លើសឲ្យលើសពីសភាវៈបាទនិយាយបាទយើងឃើញថាខុសគឺថាខុសត្រូវថាត្រូវប៉ុណ្ណឹងគឺហៅថាសច្ចំសេចក្តីពិតតែអែពាក្យថាសច្ចៈនេះមានន័យចែកចេញជាច្រើនយ៉ាងទៀតនៅក្នុងទីនេះនឹងលើកយកតែត្រង់នៃដែលចែកជា6យ៉ាងមកអធិប្បាយសច្ចៈចែកជា6យ៉ាងទៀតគឺទី1វាចាសច្ចៈពិតខាងផ្លូវវាចាហើយទី2សម្មតិសច្ចៈពិតខាងការសលមត់ហើយទី3ភវៈសច្ចៈពិតខាងសភាវៈហើយទី4បរមត្ថសច្ចៈពិតខាងផ្លូវបរមត្ថអាយទី5អរិយសច្ចៈពិតរបស់អរិយបុគ្គលអាយទី6នោះគឺនិព្វានសច្ចៈពិតខាងព្រះនិព្វានទី1សច្ចវាចាសច្ចវាចានឹងគឺពិតខាងផ្លូវវាចាគឺមិននិយាយឲ្យលើសហួសអំពីហេតុតែកើតមានឡើងបើហេតុនោះមានថាមានมันមានថាมันមានល្អថាល្អអាក្រក់ថាខុសខុសថាខុសទៅថាត្រូវជាដើមនេះហៅថាវាចាសច្ចៈបណ្ឌិតទាំងឡាយដែលសំដែងនៅសច្ចៈក្នុងបកតាំងពួងច្រើនសំដៅយកវាចាសច្ចៈនេះជាងសច្ចៈដតីដតីព្រោះការពិតក្តីมันពិតក្តីតែគេអាចដឹងបានច្រើនដឹងដោយវាចាពាក្យសម្ដីពិតនេះព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សរសើរថាជាវាចាមិនចេះស្លាប់ទេញោមបើជាវាចាមិនចេះស្លាប់ទេទោះបីបុគ្គលអ្នកពលនោះស្លាប់បាត់បង់ទៅហើយក៏ដោយកែវាចាពិតរបស់បុគ្គលនោះនៅតែរស់រវើកព្រោះជាវាចាធ្វើឲ្យសម្រាប់ប្រយោជន៍គ្រប់យ៉ាងទាំងអស់ខ្ញុំពួកបណ្ឌិតទាំងឡាយតែងតែលើកតម្កើងឲ្យពលសពសាធុការអស់កាលចនិចអស់កាលចនិចដូចយ៉ាងពុទ្ធអាវាទរបស់ព្រះអរហន្តសម្មាសម្ពុទ្ធជាបរមគ្រូព្រះអង្គប្រណិពានទៅជាងប្រមាណឆ្នាំប្រមាណសតវត្ស20សត្តវត្តទេជាហើយឯបតវត្តគឺពៀនពាក្យព្រៀនប្រដៅរបស់ព្រះអង្គហ្នឹងទាំងប៉ុន្មានក៏គង់វង្សដូចដែរអត់មានបាត់បង់ដល់ទៅណាមឡើយបើចាប់លើកកម្ពីសាស្ត្រាមើលឡើងឬស្ដាប់អំពីសំណាក់លោកអ្នកជាពហុសោវិលៀនណាក៏ហាក់ដោយជាព្រះអង្គទ្រង់សម្ដែងប្រោះប្រទានក្នុងវិលៀននោះដែរណាដោយនៅពុទ្ធពាសថាសច្ចំវេអមតាវាចាអេសធម្មោសណន្តណោសច្ចេអដ្ឋេចធម្មេចអហុសន្តោបតិថេតាមានសេចក្តីថាពាក្យពិតជាវាចាមិនស្លាប់ពាក្យ
ពិតនេះជាធម៌គឺអ្នកប្រាជ្ញទាំងឡាយតែងសន្សំហើយក្នុងកាលមុននិងអ្នកប្រាជ្ញទាំងឡាយមានព្រះពុទ្ធជាដើមតែងឋិតនៅក្នុងសច្ចធម៌ព្រោះធម៌ជាប្រយោជន៍ដល់ខ្លួនផងដល់បុគ្គលដទៃផងអញ្ចឹងតាមធម្មតាមិនប្រែប្រួលឡើយញាតិញោមសត្វទាំងឡាយក្នុងលោកបើគ្មានសច្ចៈគឺការពិតត្រង់នេះទេតែងតែជួបប្រទះនឹងកំណត់សេចក្តីទុក្ខលំបាកជានិច្ចដូចមាននិទានមួយនៅក្នុងនាមនមរាជជាដកនមរាជជាដកបើនមរាជជាដកថាមាននរោមួយឈ្មោះកោតការីសត្វក្នុងនរោនោះមានពួកនាយណាពួកនាយនិរយបាលយកសន្ទូចតែកមានផ្លែនិងដងធំធំប៉ុនដើមថ្នោតញោមប៉ុនដើមថ្នោតទៅកៅទាញអណ្ដាតយកទៅសិនថឹងលើផ្ទាំងដែកដែលភ្លើងឆេះក្រហមដោយដូចជាគេបោះសន្ធឹងស្បែកស្រស់ភ្ជាប់លើផែនដីអញ្ចឹងសត្វនរោនោះឈឺផ្សាអន្ទះអន្ទែងណាដេកននៀលយំស្រែកហូទឹកមាត់ទឹកភ្នែកនឹងឧបមាដូចជាត្រីឯគេចាប់ពីក្នុងទឹកបោះទៅលើគោកអញ្ចឹងញោមនៅរងទុកតែយ៉ាងនេះរាប់ពាន់រាប់ម៉ឺនឆ្នាំពុំមានពេលណាមួយដែលសត្វនៅរស់នោះបានស្រាកស្រាន្តចាក់សេចក្តីទុកនោះឡើយអាហ្នឹងគឺដោយសារតែកម្មដែលនាំឲ្យធ្លាក់នៅរស់ហ្នឹងមកអំពីជាតិមុនជាមនុស្សគ្មានពាក្យសច្ចៈហ្នឹងណាគ្មានពាក្យសច្ចៈហ្នឹងនិយាយតម្កល់តម្លើងថ្លៃទំនិញច្រើនហួសពេកណាមិនសមនឹងវត្ថុរបស់ខ្លួនព្រោះឃើញការចំណាញ់ខ្លាំងពេកដូចមានហ្នឹងគឺដោយសារអញ្ចឹងឯងទី2សមតសច្ចៈបាត់ខាងការសលមត់ពាក្យថាសលមត់គឺការបដិញ្ញាការសន្យាអនុម័តការយល់ព្រមជាមួយឬគ្រប់គ្រងណាដំណើរព្រមតាមការកំណត់ក្នុងទីនេះអត្ថកថាសំដៅយកការកំណត់គឺការកំណត់ថាយើងគេមនុស្សសត្វប្រុសស្ត្រីជាដើមការកំណត់យ៉ាងនេះចាត់ជាការពិតមួយដូចពាក្យថាមនុស្សនិងសត្វដែលធ្លាប់កំណត់ចំណាំមកយូរហើយការកំណត់នោះនៅទៀងទាត់ឥតផ្លាស់ប្ដូរនឹងថាមនុស្សជាសត្វហ្នឹងជាមនុស្សដូច្នេះវិញពុំដែលមានព្រោះមនុស្សមានលក្ខណៈសន្តានប្រងទាយផ្សេងពីសត្វចិត្តញោមយ៉ាងនេះជាដើមហៅថាសមតិសច្ចៈឯទី3ទី3ភវៈសច្ចៈបិទខាងសភវៈណាបានដល់សត្វនឹងសង្ខារដែលតែងតែវិនិច្ឆ័យប្រែប្រួលទៅតាមធម្មតារបស់ខ្លួននិងបំបែថាសត្វនឹងសង្ខារទៀងទាត់ស
្ថិតស្ថេរមិនវិនាសមិនប្រែប្រួលដូច្នោះវិញពំបានហ្នឹងព្រោះសัตว์នៃសង្ខារនេះជាពួកក្រុមរបស់អវិជ្ជាណាពួកអវិជ្ជាហ្នឹងតែងតែវិនាសប្រែប្រួលដោយពិតប្រកបយ៉ាងនេះជាដើមនោះហៅថាភាវៈសច្ចៈពិតខាងសភាវៈអាទី4បរមត្ថសច្ចៈពិតខាងផ្លូវបរមត្ថហើយពិតខាងផ្លូវបរមត្ថនឹងយ៉ាងម៉េចគឺបានដល់ចិត្តចិត្តសឹករូបនពៀននឹងឯងបងណាចិត្តចិត្តសឹករូបនពៀននឹងបរមត្ថធម៌ទាំងនេះមានពិតប្រកបទៀងទាត់មិនចេះច្រឡោកច្រឡំផ្លាស់ប្ដូរគ្នាចិត្តជាចិត្តសឹកនឹងញោចិត្តជាចិត្តសឹកជារូបរូបជានពៀនឡើយគឺនៅទៀងពិតប្រកបតដែរដោយសភាវៈដើមបើចិត្តជាចិត្តចិត្តសឹកនៅជាចិត្តសឹករូបនៅជារូបនពៀននៅជានពៀនសូម្បីព្រះពុទ្ធអង្គណាសំដែងឡើងក៏នៅតែចិត្តចិត្តសឹករូបនពៀនដោយដែលឥតមានលេអៀងយ៉ាងនេះជាដើមហៅថាបរមត្ថសច្ចៈពិតខាងផៅបរមត្ថអាយទី5ទី5គឺអរិយសច្ចៈពិតរបស់ព្រះអរិយបុគ្គលបានដល់អរិយសច្ចៈធោដែលព្រះអរិយបុគ្គលទាំងឡាយមានព្រះពុទ្ធជាដើមនឹងយល់ឃើញច្បាស់លាស់ដោយញាណបបសាអរិយសច្ចៈធម៌នោះមាន4យ៉ាងទៀតញាតិញោមទី1គឺទុក្ខសេចក្តីព្រួយលំបាកទី2សមុទយៈកំណើតទុក្ខឬហេតុដែលនាំឲ្យកើតទុក្ខនឹងទី3នរោធៈសេចក្តីរលត់ទុក្ខឬធម៌សម្រាប់រំលត់ទុក្ខឯទី4មគ្គគឺផ្លូវឬឧបាយនៃសេចក្តីរលត់ទុក្ខធម៌ទាំង4ប្រការនេះហៅថាអរិយសច្ចៈពិតវិសេសឥតមានលៀងនិងបំបែថាជាមិនពិតវិញពុំបានឡើយណាទី6ទី6នោះគឺនិព្វានសច្ចៈពិតខាងព្រះនិព្វានពាក្យថានិព្វានប្រែថាព្រះធម៌រំលត់នៅកិលេសឬកិលេសបញ្ចខន្ធគឺលោកុត្តរធម៌ទី9ដែលកើតអំពីលោកុត្តរធម៌ទាំង4ខាងដើមមានមគ្គ4ផល4បូកនឹងនិព្វានមួយទៀតវាត្រូវជា9នឹងបានជាហៅថានិព្វានអសច្ចៈព្រោះព្រះនិព្វានទៀងទាត់ញាតិញោមព្រះនិព្វាននេះគឺទៀងទាត់ណាស់ប្រកបគ្រប់យ៉ាងគឺមិនចេះត្រឡប់វិលវល់ចាស់ឈឺស្លាប់មិនស្ដាប់បង្គាប់តណ្ហាណាមិនស្ដាប់បង្គាប់តណ្ហាឡើយនៅពីហ្នឹងមិនលុះទៅក្នុងអំណាចរបស់អវិជ្ជាមានតែសេចក្តីសុខមួយយ៉ាងប៉ុណ្ណឹងគឺហៅថាអេកៈតន្តបរមត្ថសុខៈសុខដ៏ក្រៃលែងណាឥតមានគូប្រដូចបានសុខដ៏ក្រៃលែងដោយចំណែកមួយទៀងទាត់ពិតប្រកបនឹង
ណាមិនវល់ត្រឡប់ប្រែខ្លាយជាទុក្ខវិញឡើយទោះកញ្ចប់បងនៅឫសគល់នៃសេចក្តីទុក្ខទាំងអស់អត់មានសេះសល់បន្តិចបន្តួចឡើយអញ្ចឹងយ៉ាងនេះជាដើមនឹងគឺហៅថានិព្វានសច្ចៈនឹងណាហៅថានិព្វានសច្ចៈគឺសច្ចៈក្នុងផ្លូវនិព្វាននឹងឯងញាតិញោមនិព្វាននឹងឯងដូចមានបទបាលីថាសច្ចៈហេបរមង្គលោកេសច្ចៈលោកេបធានកម្មសច្ចៈហេវិជ្ជាមានស្មឹងសពបញ្ញាញ្ចវិចតិសច្ចៈជាធម៌ដ៏ឧត្តមក្នុងលោកសច្ចៈធម៌ជាប្រធានក្នុងលោកក៏បំទាំងអស់រមែងមានក្នុងសច្ចៈធម៌នេះឯងបើប្រះចាក់សច្ចៈហើយបំក៏មិនមានបើគ្មានបំហើយណារមែងបានជួបតែនឹងសេចក្តីទុក្ខលំបាកល្ងងខ្លៅក្រីក្រថោកទាបជានិច្ចព្រោះហេតុនោះលោកអ្នកសប្បុរសទាំងឡាយគួរខំញ៉ាំងសច្ចៈគឺសេចក្តីពិតត្រង់ឲ្យកើតមានឡើងគ្រប់គ្រប់គ្នានឹងឯងបើមានសច្ចៈធម៌នេះឋិតនៅជាប់ប្រានក្នុងសន្តានហើយនោះបីមានណាទោះបីមានទោះកំហុសយ៉ាងណាក៏អាចដោះខ្លួនឲ្យរួចអំពីទោះកំហុសនោះបានណាដូចមានអាចរួចទោះនឹងបានញាតិញោមហ្នឹងគឺដោយសារដែលមាននៅសច្ចៈសច្ចធម៌នេះឯងហើយញាតិញោមពុទ្ធបរិស័ទនឹងករណាទាំងអស់បានស្ដាប់បានដែរនឹងដូចមានបទបាលីមួយទៀតថាសច្ចៈហវេសាធុតរំរសានំសច្ចៈធម៌នឹងឯងជារស់ប្រសើរឆើតឆ្ងាញ់ជាងរស់នានាទៅទៀតធម្មតារស់ទាំងឡាយលើផ្ទៃប្រតិពីមានរស់ផ្លែឈើមើមឈើជាដើមនោះអាចផ្សព្វផ្សាយទំនប់បំរុងណាកាយបានតែមនុស្សរស់ឯមនុស្សស្លាប់មិនអាចទំនប់បំរុងបានទេណាមិនអាចទំនប់បំរុងបានទេតែមនុស្សស្លាប់ហ្នឹងគឺមិនអាចឲ្យមានជីវជនបានឡើយមានតែរស់របស់សច្ចធម៌ទើបប្រសើរវិសេសអាចធ្វើឲ្យមនុស្សស្លាប់ហើយឲ្យរស់វិញបានណាឲ្យរស់វិញបានហ្នឹងដូចជារឿងសុវណ្ណសាមនេះជាផុសតាំងណាដូចជារឿងសុវណ្ណសាមហ្នឹងណាន័យនេះសំនឹងបទសុភាសិតមួយថាយេកេចិមេអត្ថរសាបាថាឆាសច្ចង្តេសាំងសាធុតរង្គរសានំមានសេចក្តីថារស់អវ័យមួយមាននៅលើផែនដីដែលគេត្រូវការទំពាស៊ីមានរស់ដើមនិងរស់មើមជាដើមរស់គឺសច្ចៈនេះឆ្ងាញ់វិសេសជាងរស់ទាំងនោះម្យ៉ាងវិញទៀតញាតិញោមណាសច្ចៈធម៌នេះអាចបង្ហូរនៅណាអាចបង្ហូរណាទឹកឲ្យធ្លាក់
ចុះអំពីលើអាកាសបានដូចមានបទសុភាសិតថាសច្ចេណៈទេវោថនយ៉ាងបវៈសតិភ្លៀងមង្ហោតណាភ្លៀងមង្ហោតនឹងចុះមកបានដោយសច្ចធម៌ណាភ្លៀងបង្ហោតនាំភ្លៀងមង្ហោតទឹកចុះបានដោយសច្ចធម៌នេះឯងអេចូលដល់ចំណុចទី2ញាតិញោមខ្លីកាត់ណាពួកឯងចិត្តយកដែរហើយត្រឡប់ទៅវិញខ្ញុំណាហ្នឹងហើយទី2គឺខន្តីខន្តីមានន័យថាសេចក្តីអត់ធន់សេចក្តីអត់ធន់ទុកជាចន្ទល់ណាសេចក្តីអត់ធន់ហ្នឹងគឺប្រៀបដូចជាទុកដូចជាចន្ទល់ទី2សម្រាប់ទល់ណាត្រស្ទូចសត្វឲ្យមានមុខឆ្ពោះទៅរកអរិយសច្ចអរិយធម៌ហ្នឹងណាខន្តីប្រែថាសេចក្តីអត់ធន់ជាគូនឹងតៃតិខាដែលប្រែថាសេចក្តីអត់ធន់សត្វទាំងពីរនេះមានសេចក្តីជាមួយគ្នាទេណាទើបរួមចូលគ្នាហៅថាសេចក្តីអត់ធន់ហ្នឹងសេចក្តីអត់ធន់នេះលោកចែកចែងជា3យ៉ាងទី1អត់ធន់ចំពោះសេចក្តីຕົកណាដែលជាហេតុនាំឲ្យកើតលោភៈទី2អត់ធន់ចំពោះសេចក្តីຕົកដែលជាហេតុនាំឲ្យកើតទោសៈហើយទី3អត់ធន់ចំពោះសេចក្តីຕົកដែលជាហេតុនាំឲ្យកើតនមោហៈណាហើយការអត់ធន់ចំពោះសេចក្តីទុក្ខដែលជាហេតុនាំកើតលោភៈនោះបានណាខាងការអត់ធ្មត់អត់ទ្រាំនិងចំណងផ្សេងផ្សេងដែលកើតឡើងក្នុងទ្វារទាំង6ណាពាក្យថាអត់ទ្រាំហ្នឹងគឺមិនប្រព្រឹត្តទុច្ចរិតតាមចំណងឬតាមសេចក្តីស្រែកឃ្លាននោះណាបុគ្គលចំពោះខ្លះហ្នឹងព្រោះតែមិនចេះអត់ទ្រាំនឹងចំណងឬសេចក្តីស្រែកឃ្លានបានជាហ៊ានលួចឆក់ប្លន់អោកប្រាស់ដណ្ដើមបំបត្តិប្រកែងប្រវាញ់ទ្រព្យសម្បត្តិរបស់អ្នកដតីកាលបើប្រព្រឹត្តតែឆ្នេះហើយគឺរមែងជួបប្រទះនឹងសេចក្តីຕົកព្រួយដែលជាផលរបស់ទុច្ចរិតនោះអញ្ចឹងមានត្រូវទោសជាប់គុកច្រវាក់ជាដើមនឹងបកុលណាជាមនុស្សមិនសូវរវះពេកចេះអត់ទ្រាំបានបកុលនោះឯងតែងប្រកបដោយសុខភាពនិងអនាម័យតល្អខន្តីសេចក្តីអត់ធន់បែបនេះហៅថាអត់ធន់ចំពោះសេចក្តីទុកដែលជាហេតុនាំឲ្យកើតរាគៈក៏គ្រោះសង្គ្រោះចូលក្នុងខន្តីនេះដែរឯសេចក្តីអត់ធន់ចំពោះសេចក្តីទុកដែលជាហេតុនាំឲ្យកើតទោសៈនោះបានខាងសេចក្តីអត់ធន់នឹងពាក្យណានឹងពាក្យបបរបវិតដែលបកគលដតីស្ដីថារិះគន់ឬត្រេះតេះដៀលឬអត់ធន់នឹងអំពើដែលបកលដតីបៀតបៀនជាហេតុនាំឲ្យកើតទោសៈនឹងណា
នាំឲ្យកើតទោសៈអាយខន្តីមួយទៀតញោមខន្តីហ្នឹងគឺជាគ្រឿងអលង្ការរបស់អ្នកប្រាជ្ញហើយខន្តីគឺជាគ្រឿងដោះនៅបាបរបស់អ្នកដែលមានតបធរខន្តីហ្នឹងគឺជាគុណធម៌នាំឲ្យនៅប្រយោជន៍និងសេចក្តីសុខណាអត្តណោបេបរេសច្ចអត្ថាវហោវៈខន្តិកោសកេមោខៈកេមង្មាក់កាំងអរលហោហោតេខន្តិកោអ្នកមានខន្តីជាអ្នកនាំមកនៅប្រយោជន៍ដល់ខ្លួនផងដល់ជនទាំងឡាយឯទៀតផងអ្នកមានខន្តីជាអ្នកបានឡើងកាន់ផ្លូវជាទីទៅឋានសួគ៌និងព្រះនិព្វានម្យ៉ាងវិញទៀតណាញាតិញោមម្យ៉ាងវិញទៀតអ្នកមានខន្តីឈ្មោះថាជាអ្នកប្រតិបត្តិតាមអង្វាតរបស់ព្រះសម្មាសម្ពុទ្ធជាអ្នកបានបូជានៅព្រះសម្ពុទ្ធដោយការបូជាដល់ពងពោះអសថោណោវៃចណោវាទាំងការោតយេវៈខន្តិកោបរមីយចពោជាយចេណាំងពោចេតិខន្តិកោអ្នកមានខន្តីឈ្មោះថាធ្វើតាមនៅព្រះពុទ្ធដីកាជាអវត្តរបស់ព្រះបរមសាស្តាមែនអ្នកមានខន្តីឈ្មោះថាបានបូជានៅព្រះចិនស្រីដោយការបូជាដល់ឧត្តមនឹងឯងណាញាតិញោមខន្តីនេះព្រះសម្មាសម្ពុទ្ធចាត់ឲ្យឈ្មោះថាជាបរមត្ថក្នុងលោកីយ៍ហើយព្រះនិព្វានជាបរមត្ថក្នុងលោកុត្តរៈនឹងឯងខន្តិហេបរមង្គលោកេខន្តិលោកេបធានតាខន្តិយាវិជ្ជមានមាននិយសត្វពពញ្ញចវិជ្ជតេខន្តីជាធម៌ដ៏ឧត្តមក្នុងលោកខន្តីធម៌ជាប្រធានក្នុងលោកគឺបុណ្យទាំងអស់រមែងមាននៅក្នុងខន្តីបើប្រះចិចាខន្តីហើយរមែងជួបប្រទះតែសេចក្តីទុក្ខលំបាកដូច្នោះឯងណាណាដល់ហើយដល់ធោទី3ញាតិញោមណាសុទ្ធស្រួលបន្តិចដល់ធោទី3សូមថ្ងៃនេះគឺតម្រង់រកវត្តឃើញញាតិញោមវិញហ្នឹងហើយដែលមកញោមគឺខាងកែតកពតហ្នឹងណាឯស្រុកខាងកំពង់ត្រាចហ្នឹងហើយខាងកំពង់ត្រាចអត់ដែរមកផ្លូវចូលមកពិបាកសួរគេរហូតញាតិញោមអញ្ចឹងមានការយឺតយ៉ាវនឹងកុំអីអាត្មាចាញ់តាំងពីម៉ោងណាម៉ោង10ម៉ោង7ម៉ោង10ទៅម៉ោង10ឆានតាំងផ្លូវនឹងដើម្បីឲ្យតន់ឥឡូវនៅតាមមិនតន់ញោមហ្នឹងហើយទៅដល់ម៉ោង5ច
76ទៅហើយ3វិញផ្លៃនឹងណាឥឡូវចូលមកដល់ណាធរយើងវិញទី3ណាទី3គឺកតញ្ញូតាកតញ្ញូតាហ្នឹងគឺសេចក្តីដឹងគុណតូចាចន្ទលគម្រប់3ណាគម្រប់3សម្រាប់ទលត្រលោកសត្វឲ្យដល់នៅអណាតរភាពដ៏ល្អកតញ្ញូធរជាគូនឹងកតវេទិតាធរដែរគឺបើដឹងថាបុគ្គលណាមួយមានឧបការៈគុណដល់ខ្លួនហើយត្រូវធ្វើគុណតបបុគ្គលនោះវិញឯងណាអញ្ចឹងបើគ្រាន់តែដឹងប៉ុណ្ណឹងក៏មិនអាចញ៉ាំងប្រយោជន៍ឲ្យសម្រេចបានដូចជាដឹងថាព្រះពុទ្ធព្រះធម៌និងព្រះសង្ឃមានគុណជាអនន្តចំពោះសពសត្វណាណាសពសត្វទាំងអស់ក្នុងត្រៃភពហ្នឹងតើសត្វទាំងនោះគួរតែតាំងចិត្តឲ្យស្មោះចំពោះព្រះពុទ្ធព្រះធម៌ព្រះសង្ឃយកជាទីពឹងទីរលឹកស្មារតីជីវិតនឹងទាំងខំប្រតិបត្តិតាមអាវាទរបស់ព្រះពុទ្ធជាម្ចាស់ពុំប្រព្រឹត្តកន្លងដូចនេះជាដើមឈ្មោះថាមានកតញ្ញូកតវេទិតាធរចំពោះព្រះពុទ្ធចំពោះព្រះធម៌និងចំពោះព្រះសង្ឃព្រមទាំងដឹងគុណចំពោះបុព្វការីទាំងឡាយហ្នឹងមានមេត្តាបិតាជាដើមគឺត្រូវតែថែរក្សាដោយស្មោះណាដោយស្ម័គ្រទាំងខ្លួនសោតក៏ខំប្រព្រឹត្តឲ្យល្អខំឲ្យណាលោករួយចិត្តតៃសាខ្លួនបើលោកមិនទាន់មានសទ្ធាទេបើលោកមិនទាន់មានសិលទេបើលោកមិនទាន់មានចាគៈទេបើលោកមិនទាន់មានបញ្ញាទេអញ្ចឹងយើងគួរគបីឲ្យធ្វើឲ្យគាត់មាននៅសទ្ធាមាននៅសិលមាននៅចាគៈមាននៅបញ្ញាផងត្រូវតាមត្រូវមានកតញ្ញូកតវេទីធោចំពោះព្រះមហាក្សត្រណាសູ້យកកម្លាំងកាយនិងកម្លាំងទ្រព្យធនធានធ្វើជារាជពលីណារាជពលីក្នុងពេលដែលកាត់អសន្តិសុខម្ដងនោះក្នុងប្រទេសមួយត្រូវស្រឡាញ់ព្រះមហាក្សត្ររបស់ខ្លួនដោយស្មារជីវិតត្រូវដឹងគុណពួកសេវកាមេត្រាទាំងឡាយតែបានតែងណាដែលបានតែងតាំងច្បាប់ឲ្យប្រព្រឹត្តហ្នឹងដើម្បីបានសេចក្តីសុខចម្រើនទាំងអស់គ្នាបើពួកសេវកាមកទាំងនោះមានកាត់អសន្នដោយហេតុណាមួយត្រូវជួយដោយស្មោះស្ម័គ្រទាំងខំប្រព្រឹត្តតាមច្បាប់ពុំហ៊ានប្រព្រឹត្តកន្លងគឺខំប្រព្រឹត្តតាមព្រះរាជានុញ្ញាតនិងរាជបញ្ញត្តិដូច្នេះជាដើមហ្នឹងឈ្មោះថាមានកតញ្ញូកតវេទីតាធោចំពោះសេវកាមកព្រោះព្រះរាជានុញ្ញាតនិងរាជបញ្ញត្តិនោះព្រះមហាក្សត្រតែងអនុញ្ញាតនិងបញ្ញត្តិអនុលោមតាមច្បាប់ដែរក្រុមសេវកាម
មាត្យបានប្រជុំគ្នាប្រឹក្សាហើយឯសេវកាមាត្យនោះត្រូវប្រកបដោយមេត្តាករុណាអាសូរប្រណីចំពោះពលរដ្ឋទាំងសកលរដ្ឋណាសកលរដ្ឋត្រូវកាន់សច្ចៈនិងខន្តីឲ្យខ្ជាប់ខ្ជួនកុំលុកណាកុំលុបលងក្នុងអំណាចនៃអកតៈធម៌ទាំង4យ៉ាងមានឆន្ទាកតៈជាដើមនឹងកាលបើបានសន្ធិដ្ឋនៅក្នុងសច្ចៈនិងខន្តីទាំងណាខន្តីទាំងមិនលុកក្នុងអំណាចនៃអកតៈធម៌ដូច្នោះហើយពួកសេវកាមាត់នោះឈ្មោះថាមានកតញ្ញូកតវេទិតាធោចំពោះពលរដ្ឋទាំងសកលលោកនឹងឯងនេះហើយបុគ្គលនោះឈ្មោះថាបិទនៅទ្វារនៃអបាយភូមិទាំង4ណាមាននរកជាដើមនឹងនឹងបានប្រកបដោយសុខណាសុខភាពអនាម័យដ៏ល្អបើនៅក្នុងប្រទេសខេត្តនៅក្នុងស្រុកក្នុងភូមិណាអ្នកប្រទេសស្រុកខេត្តភូមិនោះតែងរាប់អានស្រឡាញ់គោរពបូជាណាដូចណាដូចបារោអេបារាណាបណ្ឌិតទាំងឡាយមានព្រះពុទ្ធជាប្រធានតែស្វែងរកគំនរសុខលោកមិនដែលលះបង់នៅកតញ្ញូកតវេទីតាធននេះឡើយដូចមាននិទានមួយនៅក្នុងគម្ពីរមង្គលតីបនីអដ្ឋកថាមង្គលអសថាក្នុងកាលកន្លងហើយព្រះពោធិសត្វត្រង់សោយព្រះសេចក្ដីជាស្បែកថ្មស្បែកថ្មបានតម្កល់ទុកនៅមេត្តាបៃតាដែលចាស់ចរាខណ្ណខ្វាក់ងងឹតក្នុងគុហានោះមានន័យថាក្នុងរូងភ្នំហ្នឹងណាក្នុងរូងភ្នំមួយហើយទៅស្វែងរកចំណីអាហារទាំងឡាយមានសាច់គោជាដើមហ្នឹងមកចិញ្ចឹមមេត្តាបិតានៅក្នុងរូងភ្នំហ្នឹងកាលនោះមានអ្នកនេសាទម្នាក់ហ្នឹងឈ្មោះនិលិខៈណានិលិយៈឈ្មោះនិលិយៈហ្នឹងបានដាក់រាយនៅអន្ទាក់ក្នុងព្រៃស្មាសានាក្រុងព្រានស័យព្រះពោធិសត្វជាប់នៅអន្ទាក់នោះហើយក៏មានចិត្តនឹករលឹកដល់មេត្តាបិតារបស់ខ្លួនដែលចាស់ចរាខ្វល់ណាខ្វាក់ងងឹតទើបយំបំរាស់នៅនាលណារៀបរាប់ជាភាសាមនុស្សថាអោមេត្តាបិតាអញអើយណាទំនើងជាតន្ទឹងចាំមើលផ្លូវកូនហើយមិនដឹងថាកូនមកជាប់អន្ទាក់គេឡើយបើដូច្នោះតើធ្វើដូចម្តេចនឹងបានឆ្អែតទៅពីថ្ងៃនេះទៅជាណាជាបុគ្គលអនាថាអត្តិពឹងមុខជានឹងស្គមស្ដាប់ក្នុងញឹកភ្នំជាមិនខានណាអ្នកនេសាទនៅលើពាក្យនោះក៏និយាយថាណាហេតុអីក៏ជាប់នៅលុបនឹងអន្ទាក់ហើយអ្នកនៅតែមិនដឹងខ្លួនក្រែងមនុស្សទាំងឡាយតែនិយាយថាអាត្មាអាចមើលឃើញនៅណានៅសាកសពទាំងឡាយដែលនៅក្នុងទី100យោជន៍បានព្រះពោធិសត្វក៏ឆ្លើយតបថាសេចក្តីវិនិច្ឆ័យមានក្នុងកាលណាសត្វសូម្បីជាប់នៅ
លោកនឹងអន្តៈហើយក៏ដោយមិនអាចដឹងថាខ្លួនស្លាប់ក្នុងការនោះឡើយស្លាប់បានទេញាតិញោមអ្នកនិសាទនឹងស្ដាប់នៅធម្មកថានោះហើយក៏មានចិត្តរីករាយទើបគិតថាស្ដេចថ្មនេះជាបណ្ឌិតកាលដែលយំសោកមិនមែនយំសោកដើម្បីខ្លួនឯងទេគឺគិតជាយំសោកព្រោះតែមេត្តាបិតាអញហ្នឹងมันគួសម្លាប់ណាมันគួសម្លាប់ថ្មនេះឡើយក៏ចូលទៅដោះអន្ទាក់ពីជើងថ្មនោះដោយណាដោយចិត្តហើយក៏និយាយថាអ្នកខ្ញុំបោះលែងហើយចូលចិញ្ចឹមមេត្តាបិតាចាស់ចរាដែលដេកនៅក្នុងញឹកភ្នំចូលជួបជុំនៅញាតិទាំងឡាយដោយសួស្តីចាស់ព្រះពោធិសត្វហ្នឹងក៏បានរួចអំពីមរណៈទុកហើយក៏ធ្វើនៅអនុមោទនានិយាយថាមនីព្រាមបើអ្នកឲ្យអភ័យដល់ខ្ញុំយ៉ាងនេះអ្នកចូលវាជាមួយនឹងញាតិទាំងឡាយគ្រប់គ្នាចុះខ្ញុំនឹងចិញ្ចឹមមេត្តាបិតាចាស់ចរាដែលដេកនៅក្នុងញើភ្នំនិយាយហើយក៏នោះក៏ពំនៅដុំសាច់ពេញមួយមាត់យកទៅជូនមេត្តាបិតាដែលបានរស់ណាដែលបានរួចរស់ជីវិតយ៉ាងនេះក៏ព្រោះតែគុណនៃកតញ្ញូកតវេទីនឹងម្យ៉ាងទៀតកតញ្ញូកតវេទីធម៌នេះបើបុគ្គលបានបំពេញឲ្យបរិបូរណ៍ហើយសូមបីបុគ្គលនោះដល់នៅហេតុដែលត្រូវតែស្លាប់ប្រកបក៏អាចរស់ឡើងវិញបានដូចណាក៏អាចរស់ឡើងវិញបានដែរអ្នកដែលមាននៅកតញ្ញូកតវេទីតាធម៌នឹងយោបបច្ចេតុកាមកយថាសុខังកណ្ហតោអ្នកទាំងឡាយណាអ្នកណាត្រូវការបួសអ្នកនោះចូលកាន់យកនៅគ្រឿងបរិក្ខានេះតាមសេចក្តីសប្បាយចិត្តចោះចំណែកខាងព្រះនាងទេវីនោះសោតក៏ឆ្អែតឆ្អន់ទៅដោយសេចក្តីទោមនស្សណាតែងរាប់ពេលហ្នឹងអត់មានសាកស្រាមឡើយណាក្នុងថ្ងៃណាមួយព្រះនាងគឺក៏លីលាទៅតាមមេគាបានឃើញនៅបណសាលាណាព្រមទាំងឃើញអសរនៅលើខ្លោងទ្វារព្រះនាងតបបានជ្រាបសេចក្តីហើយទើបចូលទៅសំណាក់ក្នុងសាលានោះហើយទ្រង់ព្រះភ្នួសជាបបសេនីនឹងឯគួររបស់ព្រះនាងកំរើកឡើងក្នុងវេលាថ្ងៃនោះដល់ពេលពាក់កណ្ដាលអាត្រិតក៏ប្រសូតព្រះពោធិសត្វមកញោមប្រសូតពោធិសត្វមកហើយមានពណ៌ដូចជាមាសឆ្អិនយ៉ាងក្នុងពេលដែលប្រសូតនោះកែវទាំងឡាយក្នុងព្រៃហេមពៀនហ្នឹងទាំងអស់ក៏បញ្ចេញពន្លឺភ្លឺណាភ្លឺណាភ្លឺពេញព្រៃទាំងអស់
ទើបព្រះនាងសាឡមត់នាមថ្វាយព្រះពុទ្ធសាថារតនបច្ចោតនឹងរតនបច្ចោតនឹងស្វែងរកណាផលាផលទុកពុទ្ធសាឲ្យនៅចាំសាលាព្រះពុទ្ធសាក៏ចេញពីសាលាទៅតាមស្នាមព្រះបាទព្រះមេត្តាព្រោះធ្លាប់បានឃើញព្រះមេត្តានឹងទៅក្នុងពេលមុនថ្ងៃមួយនោះព្រះនាងទេវីស្ដេចចូលទៅក្នុងព្រៃតាំងពីព្រលឹមរកបេះផ្លែឈើបេះបានពេញកញ្ជើហើយទើបគិតថាអញនឹងត្រឡប់ទៅបណ្ណសាលាវិញក៏ចូលទៅឈប់ក្រោមដើមជ្រៃដើមបីសម្រាកកាយគណៈនោះមានយៈមួយនោះឈ្មោះថាពលិហកៈណាពលិហកៈអាស្រ័យនៅនឹងដើមជ្រៃនោះឯងយ៉ាងក៏ស្ទុះចូលទៅចាប់ព្រះហោះព្រះនាងជាប់ណាចាប់ព្រះហោះព្រះនាងឯងជាប់ព្រះនាងទតព្រះណេតហ្នឹងតើឃើញរូបយៈនោះក៏ភ័យតក់ស្លុតខ្លាចសេចក្តីស្លាប់ពុនប្រមាណទើបត្រង់ព្រះពិលៀបណាពិលៀបសោយណាសោកសោយសោកបោកខ្លួននឹកអាល័យដល់ព្រះពុទ្ធសាសនៅឯបណ្ណសាលាណោះពេលនោះព្រះពុទ្ធសាសនចាំមើលផ្លូវមេត្តាយូរពេកណោះក៏ណាព្រះអតិតនេះចិត្តអស់សន្តានគាត់ទៅហើយក៏គិតថាព្រះមេត្តាប្រកបមានហេតុអីមួយហើយមកបៀតមានហើយលុះកាត់ដូច្នោះហើយក៏ក្រោកដើរទៅក្នុងព្រៃស្រែកហៅរកមេត្តានឹងបានលឺដូច្នោះណាក៏សម្លឹងព្រះពុទ្ធសាសន៍ទើបស្រែកប្រាប់ថាមនីកូនសម្លាញ់អើយកូននៅក្នុងទីនោះណាព្រះពុទ្ធសាសន៍ក៏ស្ទុះចូលទៅណាឃើញមេត្តាអង្គុយចិត្តយ៉ាងដូច្នោះក៏មានព្រះតីសោមនស្សត្រេកអរហាក់បីដូចបានត្រាស់ជាប្រពុតនៅក្នុងថ្ងៃនោះថ្ងៃស្អែកអញ្ចឹងញោមព្រះពុទ្ធសាសនាចូលទៅចិត្តណាចូលទៅចិត្តហើយនិយាយថាបបពុតមហាយៈសោមអញ្ជើញទំពាស៊ីនៅខ្ញុំចោះណាសោមលោកប្រោះប្រណីលែងព្រះមេត្តាខ្ញុំឲ្យឆាប់យះស្ដាយថាណែមហាបុរសបើយ៉ាងហ្នឹងមែនចូលអ្នកពុះទ្រូងយកសាច់បែដងមកឲ្យយើងស៊ីឥឡូវនេះព្រះពុទ្ធសាសន៍នេះឮដូច្នោះគិតថាអញបានកំបុតពីណាក៏សម្លឹងមើលទៅលើអាកាសនឹកបួងសួងថាខ្ញុំសូមឲ្យបានជាព្រះពុទ្ធមួយអង្គណាព្រះអង្គក្នុងកាលអនាគតបើដូចដោយតេជានភាពនៃកតញ្ញូកតវេទីធម៌របស់ខ្ញុំនេះសូមឲ្យកំបិតធ្លាក់ចុះមកក្នុងទីចំពោះមុខខ្ញុំកុំខានដោយពាក្យសច្ចៈនេះកំបិតរងធ្លាក់ចុះមកញញមធ្លាក់ចុះពីលើអាកាសមកមួយរំពេចទៅប្រពលសត្វនិយាយថាបញ្ជាក់ដល់យៈទៀតថាចូលអ្នកឲ្យជីវិតរបស់ខ្ញុំដល់មេត្តាខ្ញុំកុំខានគ្រានោះព្រះមេត្តាអង្វរឃាត់ប្រពលទិសត្វនឹងកុំឲ្យធ្វើដូច្នោះប្រពលទិសត្វក៏តម្កល់ពាក្យព្រះមេត្តាຕົកលើត្បូងណាឲ្យចាប់កំបិតពុះ
នៅទ្រូងរបស់ព្រះអង្គទាញបេះដូងចេញមកនិងទាញបេះដូងចេញមកហើយក៏បានទើបអនិថានអធិដ្ឋានថាខ្ញុំសូមឲ្យបានត្រាស់ជាប្រពុតមួយព្រះអង្គក្នុងអនាគតដោយអំណាចកតញ្ញូកតវិធីធម៌របស់ខ្ញុំនេះបើពិតជាអ្នកអញ្ជើញពិសានៅបេះដូងខ្ញុំចោះសូមជីវិតរបស់ខ្ញុំកុំអាលរលត់ឡើយតែយៈក៏ទទួលសាច់បេះដូងនោះទៅបរិភោគអស់ឥតមានសល់ឡើយហើយនាំព្រះមេត្តារបស់ពុទ្ធស័ព្ទមកប្រគល់ឲ្យព្រះពុទ្ធស័ព្ទវិញហើយពុទ្ធស័ព្ទបានជួបនឹងព្រះមេត្តាហើយក៏នាំនៅទៅអង្គុយក្រោមដើមឈើមួយញាតិញោមទើបថ្វាយបង្គំទូលព្រះមេត្តាថាចាប់តាំងពីថ្ងៃដែលខ្ញុំមកជ្រកនៅក្នុងផ្ទៃរហូតមកដល់ថ្ងៃនេះសេចក្តីភ្លាំងភ្លាត់របស់ខ្ញុំដោយកាយដោយវិចារដោយចិត្តឯណាសូមព្រះមេត្តាមេត្តាអភ័យទោសនោះដល់ខ្ញុំលុះពេលចប់ណាពលចប់ហើយក៏រលត់ស្មារតីក្នុងពេលនោះទៅគ្រានោះពិភពនៃចក្រណានៃសកទេវរាជក៏ក្តៅក៏ហាយដោយអំណាចកតញ្ញូកតវេទីធម៌ហ្នឹងរបស់ព្រះពោធិសត្វព្រះឥន្ទទ្រង់ជ្រាបហេតុដូច្នោះហើយទើបហោះចុះមកឋិតលើអាកាសត្រង់ទីដែលពលាហកយៈនៅក៏ត្រាស់សួរថាណែពលាហកហេតុអីឯងធ្វើកម្មលិមួកយ៉ាងនេះណែយៈបើមហាបុរសនេះមិនបានរស់ឡើងវិញក្នុងកាលឥឡូវនេះទេអញនឹងទម្លាក់ក្បាលឯងដោយវេជ្ជរាវុធនេះមិនខានយៈឮដូច្នេះហើយតើបស្ទុះទៅទទួលយកព្រះពោធិសត្វណាពីដៃព្រះមេត្តាហើយលៀបស្រឡាប់ដោយឱសថទិព្វពិសេសមួយរំពេចព្រះពោធិសត្វក៏មានស្មារតីឡើងវិញថារឿងប៉ុណ្ណេះនៅវិញញាតិញោមដែលហើយសូមលើកបច្ចៈមកប៉ុណ្ណេះចាំការសំដែងធម៌ទេសនាសាលមត់ប៉ុណ្ណឹងចោះញាតិញោមណាហើយសាលមត់ប៉ុណ្ណឹងចោះហើយសូមខន្តីអភ័យទោសអង្គចំកណ្ណធម្មភាបានសំដែងទៅអធិប្បាយលើលួខ្វះខាតនៅត្រង់ណាដែលសំរម្យនោះសំខាន់តៃអភ័យទោសអនុគ្រោះដល់អង្គខ្ញុំកណាផងហើយសំប្រមែប្រមោផ្ដំប្រមោអល់នៅកងការមហាកុសលទាំងអស់នេះដែលកើតចេញពីធម្មទាននិងអមីសទាននេះប្រគេនបុណ្យប្រគេជូនពើដល់បកការណានិញោមពុទ្ធបរិស័ទទាំងអស់អនាគតជាតិសូមឲ្យបានសម្រេចនៅព្រះអរហន្តគ្រប់អង្គគ្រប់គ្នាសូមអនុមោទនាយ៉ាងសង្ឃបេតេនសមតាប្រធោទេសនាដែលសម្ដែងដោយអង្គចំកណាធ្វើភាពសិសាលមតចប់ប៉ុណ្ណេះឯងអេវ៉ាងអង្គចំពុងសាI'm sorry.
Oh, my Lord.